ព័ត៌មានបច្ចេកវិទ្យាថ្មីមួយនេះពេលនេះពាក់ព័ន្ធទៅនឹង iPhone 16ប្រចាំឆ្នាំ2025និងបង្ហាញវត្តមាននៅថ្ងៃទី10ខែកញ្ញាខណៈថ្ងៃដាក់លក់ផ្លូវការគឺនៅថ្ងៃទី20ខែកញ្ញាគួរជម្រាបថាសម្រាប់កម្លាំងម៉ាស៊ីនរបស់ iPhone 16 Pro និង Pro Max ត្រូវបានគេរំពឹងថានឹងមានការបំពាក់នៅបន្ទះ chip A18 Pro ហើយថែមទាំងមានការភ្ជាប់មកនៅបច្ចេកវិទ្យា AI ថែមទៀតផងអ្នកគាំទ្រ iPhone ពិតជាបានជ្រាបច្បាស់ហើយថាក្នុងកំឡុងខែកញ្ញាជារៀងរាល់ឆ្នាំក្រុមហ៊ុនបច្ចេកវិទ្យា Apple នឹងប្រកាសបង្ហាញនៅ iPhone ចំនួនថ្មីរបស់ខ្លួនជាក់ស្ដែងនៅក្នុងឆ្នាំ2024នេះទទួលដំណឹងមកថា iPhone 16នឹងបង្ហាញវត្តមានឡើងពោលគឺចាប់ថ្ងៃទី10ខែកញ្ញាតែម្ដងខណៈដែលថ្ងៃដាក់លក់ជាផ្លូវការគឺនៅថ្ងៃទី20ខែកញ្ញានេះបើតាមការចេញផ្សាយដែលសារព័ត៌មាន Tomcat តាមការចេញផ្សាយជាបន្តបន្ទាប់បានឲ្យដឹងថាទូរស័ព្ទដៃ iPhone iPhone Pro និង iPhonePro Max គឺតំណងជាមាន7ពាត់ដូចគ្នាផ្អែកទៅលើរបាយការណ៍មុន iPhone 16 Pro នឹងទទួលបានអេក្រង់ធំជាងនេះដែលមានទំហំ 6.3 អ៊ីងខណៈដែល iPhone 16 Pro Max គឺមានទំហំ 6.9 អ៊ីងទន្ទឹមនឹងនោះ iPhone 16និង iPhone 16 Plus ត្រូវបានគេនិយាយថានឹងរក្សានៅទំហំ 6.1 អ៊ីងនិង 6.7 អ៊ីងដូចនាពេលបច្ចុប្បន្នដដែលគួរជម្រាបផងដែរថាសម្រាប់កម្លាំងម៉ាស៊ីនរបស់ iPhone 16 Pro និង Pro Max គឺត្រូវបានគេរំពឹងថានឹងមានការបំពាក់នៅបន្ទះ chip A18 Pro ហើយថែមទាំងមានការភ្ជាប់នៅបច្ចេកវិទ្យា AI ថែមទៀតផងបន្ទះ chip A16 Pro ត្រូវបានគេនិយាយថានឹងដំណើរការនៅលើ3 nanometer ចំនួនទី2របស់ TSMC